ហើយសុំងឿងតិចណាមិនមែនអួតប្រពន្ធខ្លួនឯងទេប៉ុន្តែខ្ញុំត្រូវតែលើកប្រពន្ធខ្លួនឯងចឹងព្រោះរឿងអស់អញ្ចឹងគឺគាត់អត់មានឲ្យខ្ញុំខ្វល់ទេគាត់គិតទាំងអស់តាំងពីថ្ងៃតាំងពីខែតាំងពីម៉ោងតាំងពីស្អីគាត់ហៅអាចារ្យទៅពិគ្រោះណាបកកើតបានជាកម្មវិធី1ម៉ោងប្រមាណគឺអីម៉ោងប្រមាណទៅអីនឹងគាត់រំអត់ណាយាយរំអរគុណព្រះរាជខ្ញុំដែរណាអរគុណទេវតាដែលផ្សំគុំខ្ញុំឲ្យខ្ញុំជួបប្រពន្ធរបស់ខ្ញុំនេះអូប្រេងមិនប្រាត់បើសិនជាខ្ញុំគ្មានប្រពន្ធនឹងទេណានិយាយឲ្យពិតបើមិនមានប្រពន្ធធន់នឹងទេប្រហែលជាហ៊ុនសែនឈរជើងបានយូរទេប៉ុន្តែដោយសារតែខ្ញុំមានប្រពន្ធល្អអញ្ចឹងប្រពន្ធខ្ញុំក៏រួមដំណើរជាមួយខ្ញុំក៏បានល្អបានកូនមកក៏អប់រំបានល្អឥឡូវកំពុងតែបន្តអប់រំចៅទៀតប៉ុន្តែខ្ញុំក៏មិនតាន់ប្រកាសខ្លួនឯងថាជាគ្រូឈោកជ័យឥឡូវទៀតសំខាន់តបហើយផលិតផលពីសារ៉ាត់អាមេរិកមកភីបោនឯកទេសជាបាលេខ1សន្លាក់ឆ្អឹងក្រពះពូវៀនរ៉ាំរៃឈឺចង្កេះឈឺក្នុងអាងត្រគាកក្រហាយបាត់ដៃបាត់ជើងបញ្ជាទិញឥឡូវនេះមានបញ្ចុះតម្លៃពិសេសរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 667និង092 96 96 67